សិរីសួស្តីស្ថិតនៅបានតែលើមនុស្សមានបុណ្យប៉ុណ្ណោះមានរឿងដំណាលថានៅក្នុងក្រុងសាវត្ថីហ្នឹងមានព្រាហ្មណ៍ម្នាក់ហ្នឹងឈ្មោះសិរីលក្ខណៈគាត់នឹងជាអ្នកចេះមុនមួយគាត់ចេះមើលសិរីសួស្តីហ្នឹងនៅកន្លែងណាគាត់ចេះមើលសិរីសួស្តីរបស់មនុស្សម្នាហ្នឹងសម័យថ្ងៃមួយហ្នឹងគាត់អង្គុយទៅគាត់នឹកដល់លោកសេដ្ឋីអនាថបណ្ឌិកសេដ្ឋីហ្នឹងថាពីមុនហ្នឹងលោកសេដ្ឋីហ្នឹងជាមនុស្សទាល់ក្រទេមិនមានទ្រព្យសម្បត្តិអីទេប៉ុន្តែឥឡូវហ្នឹងក្លាយទៅជាមហាសេដ្ឋីអញ្ចឹងគាត់គិតថាប្រកាសជាលោកសេដ្ឋីហ្នឹងមានសេរីសួស្តីនៅកន្លែងណាហើយមានសេរីហ្នឹងនៅប្រចាំកន្លែងណាហើយអញ្ចឹងក៏គិតថានឹងទៅលេងផ្ទះរបស់សេដ្ឋីហ្នឹងក៏គិតយ៉ាងហ្នឹងហើយក៏គិតថានឹងទៅលួចសេរីរបស់លោកសេដ្ឋីនឹងទៅទៀតអញ្ចឹងក៏ដើរទៅកាន់ផ្ទះសេដ្ឋីនឹងទៅសេដ្ឋីឃើញព្រាហ្មណ៍មកហើយក៏សួរថាមនាលព្រាហ្មណ៍តើអ្នកមកមានកិច្ចការអ្វីដែរព្រាហ្មណ៍ហ្នឹងក៏គាត់មិនឆ្លើយតបនឹងសេដ្ឋីហ្នឹងទេគាត់នៅថ្មឹងអញ្ចឹងណាគាត់កំពុងរំពឹងរកថាសេរីរបស់លោកអនាថបណ្ឌិកសេដ្ឋីហ្នឹងនៅកន្លែងណាក៏ឃើញនៅលើសេមន់សេមន់កក់មួយហ្នឹងមន់កក់របស់លោកសេដ្ឋីហ្នឹងក៏គិតប្រាប់ណែនាំលោកសេដ្ឋីថាខ្ញុំហ្នឹងបរៀនកូនសិស្សហ្នឹងចំនួន500ហើយកូនសិស្សហ្នឹងក្រោកហ្នឹងអត់ត្រូវតាមកាលត្រូវតាមពេលវេលាអីទេឮថាមន់កក់របស់លោកសេដ្ឋីហ្នឹងរងាវហ្នឹងត្រូវតាមកាលអញ្ចឹងចង់បានមន់កក់ហ្នឹងយកទៅដាក់ក្នុងសំណាក់សិក្សាហ្នឹងដើម្បីឲ្យកូនសិស្សហ្នឹងក្រោកទៅតាមកាលវេលាហ្នឹងដើម្បីបានមន់កក់ហ្នឹងរងាវទៅក្រោកទៅតាមកាលវេលាហ្នឹងអញ្ចឹងលោកសេដ្ឋីថាមិនអីទេព្រាមអញ្ជើញយកទៅចោះគ្រាន់តែលោកសេដ្ឋីពោលប៉ុណ្ណឹងសេរីហ្នឹងទៅហោះពីសេមន់កក់របស់លោកសេដ្ឋីហ្នឹងទៅហោះនៅទៅទុំលើកែវមณีរបស់លោកសេដ្ឋីហ្នឹងទៅទៀតព្រាមឃើញអញ្ចឹងថាអីកែវមณีនេះហោះទៅទុំលើអូសេរីសួស្តីនេះហោះទៅទុំលើកែវមณีរបស់លោកសេដ្ឋីអញ្ចឹងសូមកែវមณีមួយទៀតលោកសេដ្ឋីក៏ឲ្យកែវមณีនឹងទៅទៀតគ្រាន់តែនិយាយពាក្យថាឲ្យប៉ុណ្ណឹងសេរីនឹងទៅហោះទៅទុំលើឈើច្រត់របស់លោកសេដ្ឋីនឹងទៅទៀតអញ្ចឹងព្រាមក៏សុំឈើច្រត់នឹងថែមទៀតណាលោកសេដ្ឋីក៏ឲ្យទៀតទៅហើយគ្រាន់តែថាពាក្យថាឲ្យតែប៉ុណ្្នឹងហើយសេរីនឹងហោះទៅទុំលើក្បាលរបស់ភរិយារបស់លោកសេដ្ឋីហ្នឹងព្រាមគិតក្នុងចិត្តថាអីបើអញសុំអឺភរិយារបស់លោកសេដ្ឋីហ្នឹងលោកសេដ្ឋីហ្នឹងមិនឲ្យអញទេអញ្ចឹងមើលទៅសេរីហ្នឹងវាមិនចង់នៅជាមួយខ្លួនឯងហ្នឹងគិតថាមិនអាចសុំបានទេក៏ឈប់សុំទៅហើយពោលប្រាប់លោកសេដ្ឋីថាមកហ្នឹងដើម្បីចង់លួចសេរីរបស់លោកសេដ្ឋីតែហ្នឹងវាអត់បានផលអត់សមតាមបំណងទេសេរីហ្នឹងហោះទៅទុំនេះទៅទុំនោះអញ្ចឹងទៅអញ្ចឹងក្នុងសាច់រឿងហ្នឹងលោកចង់បញ្ជាក់ថាសេរីសួស្តីហ្នឹងមានបានចំពោះតែបុគ្គលអ្នកមានបុណ្យទេហើយបុគ្គលណាទៅជាអ្នកមានបុណ្យដូចលោកអនាថបណ្ឌិកសេដ្ឋីអញ្ចឹងលោកពីមុនតលក្រទេតែដោយសារតែបានសាងបុណ្យពីអតីតជាតិហ្នឹងបានធ្វើទានអញ្ចឹងទៅដល់មកដល់បច្ចុប្បន្នជាតិហ្នឹងកើតទៅជាមហាសេដ្ឋីភ្លាមភ្លាមអញ្ចឹងទៅដោយសារលោកសេដ្ឋីមានបុណ្យសំដូចនៅក្នុងជាតិដកមួយឈ្មោះថាសរីរៈចរៈជាតិដកដែលព្រះសម្មាសម្ពុទ្ធព្រះអង្គសម្ដែងអំពីមនុស្សអត់បុណ្យហ្នឹងស្មើនឹងអត់សរីនឹងឯងហើយធ្វើមិនដើម្បីយើងមានបុណ្យទៅញាតិញោមទាំងឡាយដោយច្រើនយើងស្វែងរកអ្នកមានបុណ្យមកជួយតែយើងអត់ដឹងថាគេមានបុណ្យគេជួយបានតែខ្លួនគេទេតែបុណ្យគេនឹងមិនអាចជួយយើងបានទេអញ្ចឹងអ្នកមានបុណ្យនឹងឯងមិនបាច់ចាំទៅស្វែងរកនរណាទេគឺយើងនឹងឯងត្រូវតែសាងធ្វើនៅអំពើល្អនឹងឯងឈ្មោះថាជាអ្នកមានបុណ្យហើយបុគ្គលកាលតែមានបុណ្យហើយឈ្មោះថាមានអ្វីអ្វីគ្រប់យ៉ាងឧបមាមិនញាតិញោមឧបមាថាបើញាតិញោមអត់មានបុណ្យ បានសន្សំមកទេញាតិញោមមានទ្រព្យសម្បត្តិច្រើនប៉ុណ្ណាក៏ដោយក៏រស់អត់បានយូរដែរអាហ្នឹងណាដោយសារញាតិញោមអត់បានសាងសន្សំហេតុឲ្យមានអាយុវែងនឹងមកអាហ្នឹងស្មើនឹងញាតិញោមអត់មានបុណ្យទេទោះបីញោមកើតមកហ្នឹងមានទ្រព្យសម្បត្តិច្រើនមានយុស័កច្រើនហ្នឹងប៉ុន្តែបើញាតិញោមអត់មានបុណ្យផ្នែកអាយុវែងហ្នឹងអស់អាយុមិនបាននឹងប្រើប្រាស់ទ្រព្យសម្បត្តិនឹងទៀតអញ្ចឹងមនុស្សមានបុណ្យហ្នឹងមានបុណ្យហ្នឹងគឺមានអ្វីអ្វីគ្រប់យ៉ាងដូចយើងភាសាសាមញ្ញថាមានលុយហើយចង់ទិញអីក៏បានណាដល់នៅក្នុងភាសាធម៌យើងនេះគឺថាសំដៅដល់ថាបើយើងមានបុណ្យហើយមានអ្វីអ្វីគ្រប់យ៉ាងញាតិញោមមានបុណ្យបានសាងល្អមកពីអតីតជាតិហើយញាតិញោមចង់បានសេចក្តីតាមសេចក្តីសុខតាមផ្លូវចិត្តក៏បានញាតិញោមចង់បានសេចក្តីសុខតាមផ្លូវកាយហ្នឹងក៏បានបើញាតិញោមបានសាងបុណ្យអញ្ចឹងមនុស្សមានបុណ្យហ្នឹងស្មើនឹងមនុស្សមានសេរីសួស្តីនឹងឯងហើយដែលច្រើនយើងជឿទៅតាមមង្គលភ្ញាក់ផ្អើលថាសេរីសួស្តីនឹងទៅសុំពីព្រះនេះសុំពីព្រះនោះសុំពីដើមឈើនេះសុំពីដើមឈើនោះសុំពីទេវតានេះសុំពីទេវតានោះតែតាមពិតសេរីសួស្តីនឹងវាស្ថិតនៅលើមនុស្សដែលមានបុណ្យប៉ុណ្ណោះហើយមនុស្សម្នាក់មានបុណ្យនឹងឯងគឺមានសេរីសួស្តីនឹងឯងហើយធ្វើម៉េចដើម្បីមានសេរីសួស្តីអ្នកប្រាជ្ញយើងបានលោកប្រាប់អំពីសេរីមានការលុបមុខលាងដើមទ្រូងលាងជើងអីជាដើមមុនចូលសម្រាកមុនចូលអីហ្នឹងណាហើយក្នុងបំណងលោកគឺលោកឲ្យជំរះនៅទុច្ចរិតទាំងឡាយគោលបំណងលោកហ្នឹងឧទាហរណ៍ថាលុបលាងមុខហ្នឹងលុបមុខលុបអីហ្នឹងសេរីសួស្តីនឹងមកហើយអញ្ចឹងគឺបំណងលោកចង់ឲ្យយើងកុំនិយាយពាក្យកុហកនិយាយពាក្យរយរាយឥតប្រយោជន៍និយាយដើមអ្នកដតីអីហ្នឹងអាហ្នឹងវាអត់មានសេរីទេមុខក្នុងទីហ្នឹងគឺសំដៅដល់ការវាចាវជេទុច្ចរិតដល់លាងដើមទ្រូងនេះយកទឹកមកលាងដើមទ្រូងនេះគឺសំដៅដល់ការជំរះចិត្តឲ្យស្អាតជំរះចិត្តឲ្យស្អាតកុំឲ្យមានចិត្តគុំគួនមានចិត្តភូតភ័រមានចិត្តចង់បំណងសម្លាប់គេមានចិត្តបៀតបៀនគេហ្នឹងអញ្ចឹងសេរីសួស្តីហ្នឹងគ្រាន់តែយើងយកសុចរិតមិនគុំគួនគេចម្រើនមេត្តាឲ្យគេហ្នឹងមានសេរីសួស្តីហើយដល់លាងជើងហ្នឹងយ៉ាងម៉េចអ្នកប្រាជ្ញយើងថាឲ្យលាងជើងហ្នឹងសេរីនឹងមានសេរីសួស្តីថាលាងជើងហ្នឹងគឺសំដៅដល់មិនមែនលាងជើងឲ្យស្អាតនៅក្នុងបច្ចុប្បន្ននេះទេឬក៏មិនមែនលាងជើងឲ្យស្អាតអស់ភាពកខ្វក់នឹងទេគឺលាងជើងក្នុងទីនេះការមិនយកកាយវិចារចិត្តឬក៏មិនធ្វើដំណើរមិនប្រើជើងទាំងពីរហ្នឹងទៅធ្វើទុច្ចរិតមានការសម្លាប់អ្នកដតីមានការមិនលួចទ្រព្យអ្នកដតីជាដើមនេះអញ្ចឹងកាលណាដែលបុគ្គលបានអប់រំបានចម្រើននៅធម៌ទាំងឡាយហ្នឹងនៅសុចរិតធម៌ទាំងឡាយហ្នឹងសេរីសួស្តីដែលខ្មែរយើងថាមាន3កន្លែងហ្នឹងណាគឺមិនធ្វើទុច្ចរិតទៅតាមផ្លូវកាយផ្លូវចិត្តផ្លូវវិចារហ្នឹងឯងនឹងឯងបុគ្គលហ្នឹងឈ្មោះថាជាអ្នកមានបុណ្យឈ្មោះថាជាបុគ្គលមានសេរីសួស្តីហើយសេរីសួស្តីហ្នឹងយើងគ្រប់គ្រប់គ្នាសិតតែចង់បានទាំងអស់អញ្ចឹងសេរីសួស្តីហ្នឹងស្ថិតស្ថេរនៅបានហ្នឹងតែលើមនុស្សអ្នកមានបុណ្យហើយមនុស្សមិនទៅដែលហៅថាមនុស្សអ្នកមានបុណ្យគឺមនុស្សដែលបានមិនអាក្រក់តាមផ្លូវកាយមិនអាក្រក់តាមផ្លូវចិត្តមិនអាក្រក់តាមផ្លូវវាចាជាអ្នកមានមេត្តាករុណាស្មោះត្រង់អាណិតអាសូរចំពោះអ្នកដទៃអញ្ចឹងបុគ្គលនឹងឯងជាអ្នកមានបុណ្យបុគ្គលនឹងឯងគឺជាអ្នកមានសេរីព្រោះសូមអនុមោទនា។